បាទព្រៃជិតយោមក្របនេះក្របនេះនេះក្របនេះមកនៅចប់ផ្លូវព្រៃជិតយោនៅថ្ងៃទី11ខែមីនាខែ3នឹងយោឆ្នាំ2020បាទនៅព្រៃលិចទឹកThank you.
ៃតាមរដ្ឋទឹកយើងវាអូក៏សบายម្យ៉ាងដែរយើងព្រោះតាមបែបធម្មជាតិដល់តាមណានេះដល់តាមនេះទៅម៉ូតូណារុកទៅបានណាតែនេះត្រេនណាជិះកាត់ដប់នឹងអាចក្លែងម៉ាញ់អត់ជឿកណាអត់ជឿថ្មាទីរុកដប Not low.